ក្រោយពីលឹមចេញទៅធ្វើគូលីជប៉ុនតាង៉ែតចាប់នឿយឡើងវិញគាត់ខ្វៀលគោរែកទឹកលាក់ឯចំណែកយាយមុកក៏ត្រូវធ្វើការសពសារពើក្នុងផ្ទះពូស្វាយបានមកលេងនឹងគាត់ជាញឹកនិយាយពីរឿងនាងហេងនិងរកមធ្យោបាយបង្វែរដាននាងហេងពីមេកំផាន់ដោយសេចក្តីសម្រេចគ្រួសារពូស្វាយនាងហេងបានមកនៅជាមួយតាង៉ែតយាយមុកចាប់តាំងពីនាងហេងមកលាក់ខ្លួនពួននៅផ្ទះគាត់យាយតាចាស់រីកមុខរីកមាត់នាងហេងបានជំនួសដៃយាយមុកស្ទើរគ្រប់ភារកិច្ចនៅក្នុងផ្ទះនាងបោសសម្អាតផ្ទះសម្បែងរៀបចំបាយទឹករាល់យប់នាងដងទឹកដាក់ផ្តិលទុកបៀតសសរទ្រូងហើយរៀបហឹបស្លាចិត្តដំណេកយាយតានាងបានឆ្លៀតចុះទៅដីពេលស្ងាត់ដាក់ចំបើងមើលភ្នក់ភ្លើងគោក្រោយពីបោសសម្អាតនិងថែឆ្នាំងអំបែងនាងហេងបានវៃគោវល់ល្ងាចស្ទើរតែគ្មានឈប់យាយមុកពេញចិត្តកូនប្រសាគាត់ពន់ពេកគាត់បានលន់មាត់ខ្សឹបប្រាប់ប្តីគាត់ថាឪវាឃើញទេនាងហេងឧស្សាហ៍ធ្វើការណាស់វាស្រឡាញ់កូនយើងពិតមួយថ្ងៃវារាប់ថ្ងៃគិតពេលអន្តិតលឹមត្រឡប់មកវិញសួរដំណឹងលឹមញឹកតែសេចក្តីរីករាយយាយតាមិនបានយូរទេមួយអាទិត្យក្រោយនាងហេងមកលាក់ខ្លួនជាមួយពូស្វាយបានមកត្រហេបត្រហោបទាំងថ្ងៃត្រង់ឡើងទៅហៅយាយតានិយាយប្រាប់ស្ទើរតែដាក់ក្តិតដល់កន្ទេលមិនទាន់អ្នកដន្លងដឹងទេពីព្រឹកមិញនេះមេឃុំផាន់បាននាំប៉ូលីស3នាក់ប្រដាប់សុទ្ធតែកំភ្លើងមករកចាប់ក្រហេងឥឡូវទៅវិញហើយតែបានស្រែកប្រាប់អ្នកភូមិថាឲ្យជួយរកក្រហេងពួនផងមេឃុំផាន់ថាម៉េចអញ្ចឹងហើយបើដូចនោះឃើញថាក្រហេងនៅផងមិនបានទេត្រូវឲ្យវាគេចទៅនៅឲ្យឆ្ងាយដំណឹងនេះធ្វើឲ្យតាង៉ែតខឹងញ័រច្រឡោតស្ទុះក្រោតចូលទៅក្នុងរើសយកដាវមួយចេញមកគាត់និយាយដោយក្រោតថាអាផាន់នៅឯណាគ្នាវាប៉ុន្មានអ្នកវាចង់លបងចាស់ឬគុណដំបងឬបុកតោប្រាប់មកអញឲ្យទាំងអាផាន់ទាំងប៉ូលីសវាយវាឲ្យបែកអំពិលអំពែកវាចង់ស្លាប់ឬដាវនេះគឺគេខ្មោចឪដែលបានកាន់យកទៅនៅទ័ពអាចារ្យស្វាវាយបារាំងមកនាងហេងកូនស្រីឪទៅជាមួយឪឲ្យអាផាន់ចាប់លបងមើលថាដល់ឃ្លានេះគាត់ស្ទុះចុះទៅដីយាយមុកបានគាត់ថាឪវាអើយកុំខ្លាំងពេកឈប់ទៅមេកំផាន់គេទៅបាត់ទៅហើយស្ដាប់ដន្លងយើងនិយាយវិញលុះដល់តាង៉ែតរំសាយខឹងពូស្វាយចាប់និយាយតាមខ្ញុំធ្លាប់ស្គាល់ផាន់មិនទុកឲ្យយើងសុខទេយើងទៅតឹងមុខគាត់មិនបានទេគាត់បានចាប់ពង្រត់កូនគេ4ដងហើយកញ្ចាស់ចាន់ទៀតក៏ឆ្នើមណាស់ដែរដើរតែបោកលួងលោមដឹកញីប្រស៊ីឈ្មោលយើងត្រូវរកវិធីឲ្យក្រហេងចេញពីភូមិនៅនេះទៀតមិនបានទេតាមយោបល់ខ្ញុំស្នើឲ្យដន្លងទៅលក់អង្ករឯភ្នំពេញនាំក្រហេងយកទៅជាមួយផងដល់ត្រឡប់មកវិញត្រូវនៅសម្រាកតាមស្រុកចំការទិញបន្លែត្រឡាចល្ពៅឃ្លោកសម្រាប់ការកូនយើងត្រូវសម្រាកនៅចំការយូរបន្តិចបងអង្គចិត្តដល់ថ្ងៃការចាំមកហើយពេលនោះអន្តិតលឹមត្រឡប់ពីពោចន្ទង់វិញសេចក្តីស្នើពូស្វាយបានទទួលយល់ព្រមគ្រប់គ្នាតាង៉ែតយាយមុកនាងហេងបានទទួលរួមគ្នាខំធ្វើអង្ករតែពីយប់គាត់ជន់អង្ករបាន3ហាបផ្ទុកដាក់រទេះរួចស្រេចគាត់ក៏បបួលគ្នា3នាក់បរទេះគោឡើងថ្នល់ខាងលិចភូមិហើយបមកជើងសំដៅទៅភ្នំពេញនៅលើថ្នល់រទេះឡានឈ្នួលរទេះឡានសឹកជប៉ុនរទេះឡានតូចរបស់លោកបារាំងខ្មែរបានបើកវីចុះវីឡើងឆាបបង្អើរទេះគោឲ្យធ្លាក់ថ្នល់នាងហេងនិងយាយមុកជិះរទេះនាងហេងបតាង៉ែតដើមមុខរទេះ ចាំចាប់រទេះគោវេលាដែលមានរទេះឡានចែងឬជិះរទេះគាត់បបានដល់ចាក់អង្រែក្រោមតាង៉ែតបញ្ឈប់រទេះគាត់ឲ្យគោស៊ីស្មៅហើយបបួលកូនប្រពន្ធបាយថ្ងៃនៅលើសាលាឆទៀនមួយគ្មានជញ្ជាំងថ្ងៃរសៀលតាង៉ែតចាប់គោទឹមឡើងបទៅទៀតគាត់បបណ្ដើគាត់ខឹងរោលរៀលបណ្ដើគាត់ប្រាប់ប្រពន្ធកូនថាថ្នល់អននេះសុទ្ធតែអញឆ្កាអញកាប់អញលើកអញរែកដីចាក់ទាំងអស់គ្មាននរណាធ្វើក្រៅពីរាជទេដល់ឥឡូវបានចាក់ជ័រស្អាតគេបែរជាខាត់ទាំងមិនអោយអ្នកស្រែបរទេសគោផងដោយគេថាដៃកង់ជីកខុងដីឲ្យឆាប់គោថ្នល់ធម្មតារាជមិនដែលបានបេះផ្លែផ្កាពីញើសឈាមរបស់ខ្លួនទេតាង៉ែតនិយាយត្រង់នេះបន្តិចនិយាយត្រង់នោះបន្តិចឲ្យចប់តាមផ្លូវមកដល់ក្បាលស្ពានជ្រោយតាអោបចូលទីក្រុងតាង៉ែតហុចខ្សែគោទៅឲ្យនាងហេងបវិញហើយរអ៊ូប្រាប់ប្រពន្ធកូនថាអាផាន់ហ៊ានប្រមាថមើលងាយអញមែនវាប្រើអំណាចមកចាប់កូនប្រសាយើងនាំឲ្យយើងអំពុលមកលក់អង្ករភ្នំពេញក្នុងស្រុកគេមានសង្គ្រាមពេលនេះភ្នំពេញស្ងាត់មានមនុស្សដើរមួយរទេះឡានសឹកជប៉ុនបានធ្វើជាម្ចាស់ក្រុងភ្នំពេញបើកលឿនច្រវាត់មើលតែហោះវូចុះវូឡើងចេញពីបន្ទាយមួយទៅបន្ទាយមួយដែលបោះនៅគ្រប់សាលារៀនក្រុងភ្នំពេញអ្នកក្រុងមានធនធានបានបណ្ដោះប្រពន្ធកូនទ្រព្យសម្បត្តិឲ្យជួលផ្ទះនៅស្រែចម្ការកិច្ចក្របែកឯចំណែកអ្នកក្រុងទាល់ក្រវិញមិនដឹងរត់ទៅពួននៅកន្លែងណាក៏នៅរកស៊ីធ្វើគូលីរងក្របែកចាំតែស្លាប់នៅភ្នំពេញខ្លះស៊ីឈ្នួលចាំយាមផ្ទះឲ្យគេអ្នកចំការភាគច្រើនឈប់យកបន្លែមកលក់ផ្សារភ្នំពេញហើយអ្នកស្រែក៏មិនសូវដឹកអង្ករស្លឹកអស់មកលក់ដែរហេតុនេះវេលាឃើញរទេះអង្ករតាង៉ែតចិនវៀតណាមខ្មែរត្រេកអររត់ចេញពីផ្ទះមកដណ្ដើមគ្នាទិញខ្លះទិញមួយចុងខ្លះទិញ3តៅខ្លះទិញដល់ហាបតែមួយផ្លូវពីវត្តតាកែវមកស្ពានកូនកាត់តាង៉ែតលក់អង្ករដាច់អស់គាត់ត្រេកអរលាន់មាត់ប្រាប់ប្រពន្ធកូនថាចម្លែកណាស់លើកនេះលក់ឆាប់ដាច់ហើយមិននឿយពពាញីមួយម៉ាត់ផងគាត់បសំដៅទៅផ្សារស៊ីលឹបសម្រាប់ឈប់យប់នៅកន្លែងខាងត្បូងផ្សារពេលយប់ភ្នំពេញស្ងាត់ជាងពេលថ្ងៃទៅទៀតរាជការបានគ្របចង្គៀងតាមផ្លូវកុំឲ្យមានពន្លឺចាំងឆ្ងាយការពារកុំឲ្យយន្តហោះមើលដឹងថាជាទីក្រុងតាង៉ែតគ្មានហ៊ានទៅឆ្ងាយពីរទេះគាត់ទេគាត់បបួលកូនប្រពន្ធគាត់សម្រាកដើម្បីនឹងយកកម្លាំងបរទេសព្រឹកត្រឡប់ទៅចំការវិញលុះព្រឹកឡើងតាង៉ែតបានដាស់ប្រពន្ធគាត់ឲ្យដាំបាយរៀបចំប្រដាប់ប្រដាដាក់រទេះហើយគាត់ក៏បរទេសយកអង្ករមួយតៅប្រគេនលោកក្មួយគាត់ដែលគង់នៅវត្តអូណាឡោមភ្នំពេញមិនបានសុខសប្បាយជាទេលុះថ្ងៃតិចណាស់អ្នកក្រុងមិនរត់ចូលរួមត្រង់សេស្ទើររាល់ព្រឹកល្ងាចយប់កញ្ចែឮដូចឆ្កែលូបញ្ចេញសូរស័ព្ទប្រាប់អ្នកក្រុងឲ្យរត់ពួនលាក់ខ្លួនកិច្ចក្របែកថាមានយន្តហោះអាមេរិកាំងមកទម្លាក់ក្របែកសម្លាប់នៅលើចិញ្ចើមថ្នល់មានជីករូងត្រង់សេក្រងិចក្រងុកទុកសម្រាប់ឲ្យអ្នកដំណើររត់ចូលពួននៅពេលយន្តហោះខ្មាំងមកដល់តាង៉ែតឃើញស្ថានភាពដូចនេះបារម្ភជាខ្លាំងក្នុងចិត្តគាត់មិនធ្លាប់រត់ក្របែកបើកញ្ចែស្រែកគាត់មិនដឹងជារត់ចោលរទេះគោយ៉ាងណាហើយមិនដឹងជានាំប្រពន្ធកូនរត់ទៅខាងណាគាត់បរទេសបណ្ដើគាត់គិតបណ្ដើគាត់ខំដេញគោឲ្យដើរលឿនលើផ្លូវក្រោយវត្តបទុមរួចបត់តាមផ្លូវវាលមេរុខាងជើងវាំងដល់ជ្រុងខាងត្បូងវាលមេរុផ្លូវផ្សារស៊ីញ៉ែកគាត់ កាច់រទេះគាត់តម្រង់ទៅជើងចំមុខវត្តឧណ្ណាលោមមកដល់មុខវត្តឧណ្ណាលោមបៀតរូបស្ដេចគុំលងតាង៉ែតបញ្ឈប់រទេះកំពុងយកអង្ករមួយល្អីពីរទេះស្រាប់តែឮសំឡេងឆ្កែលូមុនដំបងល្វើយៗបន្តិចទៅខ្លាំងឡើងខ្លាំងឡើងប្រាប់ថាមានយន្តហោះអាមេរិកកាំងមកទម្លាក់គ្រាប់បែកយាយម៉ុកភ័យឆោឡោស្រែកឪវាយើងទៅខាងណាតាង៉ែតទម្លាក់អង្ករចោលនាំប្រពន្ធកូនគាត់ចូលទៅវត្តចោលរទេះចោលគោកញ្ចែឈប់ស្រែកសូរសន្ធឹកយន្តហោះបានបញ្ចេញឮសូរក្អួលធ្ងន់ហើយមួយសន្ទុះក្រោយមកគេឮមាត់មនុស្សច្របូកច្របល់គ្នាលើកនេះមែនតែនហើយសូរនេះមិនមែនយន្តហោះជប៉ុនបបួលគ្នាក្រាបប្រយ័ត្នមើលគ្រោះថ្នាក់មិនឃើញទេញាតិញោមអើយខំភាវនាធម៌ទៅយាយម៉ុកភ័យស្លាំងបានទន្ទិញញាប់មាត់ថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃនាងហេងភ័យញ័រមាត់បានខ្សឹបសួរតាង៉ែតថាបើយើងមានគ្រោះថ្នាក់តើបង្លឹមទុកសោកយ៉ាងណាទៅតើម៉ែឪខ្ញុំព្រួយដូចម្ដេចទៅតាង៉ែតបានកំឡាលើកទឹកចិត្តប្រពន្ធគាត់ថាកុំភ័យព្រួយហួសពេកវាគ្មានអ្វីទេខំនឹកគុណរតនត្រ័យស្រេចលើព្រះពុទ្ធព្រះធម៌ព្រះសង្ឃយន្តហោះកាន់តែមកជិតសូរញ័រក៏ក្រើកដីសំឡេងខ្សឹបខ្សៀវច្របូកច្របល់ក៏ផុសចេញឡើងពីត្រង់សេមកមែនហើយខំក្រាបឲ្យស្រួលប្រយ័ត្នកុំយកទ្រូងដាក់ផ្ទាល់លើដីមកដល់10ហេតុអ្វីក៏ជប៉ុនមិនឡើងទៅដេញបាញ់កុំព្រួយអីគេមិនទម្លាក់លើវត្តទេគេទម្លាក់តែលើឃ្លាំងកំភ្លើងរំសេវតែលើបន្ទាយទាហានគ្រាប់បែកគ្មានស្គាល់វត្តគ្មានស្គាល់សង្ឃគ្មានស្គាល់ក្រហោះគ្មានស្គាល់ផ្សារគ្មានស្គាល់បន្ទាយឡើយសង្គ្រាមបង្ហិនបង្ហោចគ្រប់គ្នាក្នុងពេលច្របូកច្របល់ខ្លះយំខ្លះបន់ទេវតាបន់ព្រះខ្លះស្រែករកម៉ែឪដូនតាយន្តហោះបោះពួយចុះលឿនវហើយត្រឡប់ឡើងទៅវិញជំរុះគ្រាប់បែកធ្លាក់ចំចេតិយធំមុខស្ដេចគំលង់ដីស្មើរាបក៏បានប្រែទៅជាស្នាមភ្លោះជ្រៅចេតិយក៏បានរលាយបាក់បែកខ្ទេចខ្ទីអ្នកនៅច្រកកោនពួនពឹងផ្ញើជីវិតនឹងចេតិយបានខ្លះខ្ទាតដាច់ពីគ្នាហើយខ្លះត្រូវដុំថ្មសង្កត់លើតាង៉ែតយាយម៉ុកនាងហេងបានខ្ទាតចេញពីគ្នាមិនដឹងខ្លួនគ្រាប់បែកបានលើកនាងហេងក្រវែងចោលទៅឆ្ងាយហើយបានទាំងនាំដុំថ្មមួយយកទៅសង្កត់ទ្រូងនាងទៀតនាងមានឈាមចេញពីមាត់នាងនិយាយមិនចេញហើយបែបចង់ហាមាត់ស្រែកហៅគេឯងឬនឹកដល់គូសម្លាញ់ឬដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃការបន់ស្រន់ទាំងប៉ុន្មានជួយនាងហេងមិនបាននាងក៏ចាកឋានទៅជាមួយម៉ែឪក្មេកនាងព្រមនឹងប្រជាជនចិនវៀតណាមខ្មែរច្រើនរូបទៀតសង្គ្រាមចក្រពត្តិបានកំទេចផ្ទះច្រើនខ្នងនៅភ្នំពេញបានធ្វើឲ្យកូនកំព្រាឪពុកម្ដាយបានធ្វើឲ្យម្ដាយព្រាត់កូនបានធ្វើឲ្យអ្នកមានផ្ទះរកផ្ទះជ្រកគ្មាន។